គាត់សួរខ្ញុំថាកម្រិត200តិចតួចត្រូវប្រឈមជាមួយនឹងជំងឺទឹកនោមផ្អែមឬក៏អត់OK កន្លែងនេះខ្ញុំគិតថាគាត់និយាយចង់សំដៅទៅលើជាតិស្ករក្នុងឈាមព្រោះអីជាទូទៅកម្រិត A1C គឺអត់ដែលមានដកខ្ទង់រយទេមិនបើនិយាយរឿងជាតិស្ករក្នុងឈាមខ្ញុំចង់បញ្ជាក់ទៅបងប្អូនទាំងអស់គ្នាបន្តិចថាយើងត្រូវនិយាយពីរឿងពីរមុខរឿងទី1គឺយើងសំដៅទៅលើជាតិស្ករនៅចុងដៃដែលជួសទៅដោយកូនម៉ាស៊ីនទូចមួយយើងណក់ឈាមមកតំណក់ទៅលើម៉ាស៊ីនហ្នឹងគឺចេញលទ្ធផលមកអាហ្នឹងគេហៅថាជា capillary blood sugar អញ្ចឹងប្រសិនបើក្នុងករណីថាគាត់តេស្តមើលទៅចុងដៃហើយគាត់ចេញនៅក្នុងម៉ាស៊ីនទូចហ្នឹងឆ្លើយថាប្រមាណ100គឺជាការតាមដានមិនមែនជាលទ្ធផលមួយដែលគ្រូពេទ្យអាចធ្វើរោគវិនិច្ឆ័យថាអ្នកជំងឺម្នាក់ហ្នឹងមានជំងឺទឹកនោមផ្អែមឬក៏អត់ជំងឺទឹកនោមផ្អែមទេជាតិស្ករមួយទៀតដែលអាចយកជាការបានក្នុងការធ្វើរោគវិនិច្ឆ័យគឺគេហៅថា plasma glucose ឬក៏ជាតិស្ករដែលនៅក្នុងសរសៃវ៉ែនរបស់យើងគឺគេបូមឈាមចេញពីសរសៃវ៉ែនមិនមែនសរសៃទូចៗទេគឺសរសៃធំហើយគេយកឈាមហ្នឹងទៅក្លុកដើម្បីបំបែកអាគ្រាប់ឈាមចេញពី plasma ហើយគេយក plasma ហ្នឹងទៅមើលថាក្នុង plasma ហ្នឹងឲ្យវាមានជាតិស្ករកម្រិតប៉ុណ្ណាពេលដែលបានលទ្ធផលមកទៅលទ្ធផលហ្នឹងគ្រូពេទ្យអាចយកជាការថាជាជំងឺទឹកនោមផ្អែមឬក៏អ្នកជំងឺហ្នឹងមិនមែនជាជំងឺទឹកនោមផ្អែមទេធម្មតាការដាក់រោគវិនិច្ឆ័យថាបុគ្គលណាម្នាក់គាត់មានជំងឺទឹកនោមផ្អែមឬក៏អត់គឺយើងអាចមានជម្រើស4យ៉ាងជម្រើសទី1គឺយើងមើល A1C ជម្រើសទី2គឺយើងមើលអាជាតិស្ករចេញពីសរសៃវ៉ែនហ្នឹងជម្រើសទី3គឺយើងឲ្យអ្នកជំងឺគាត់ញ៉ាំស្ករបានន័យថាដូចស្ត្រីមានផ្ទៃពោះអញ្ចឹងវីដេអូមុនក៏ខ្ញុំទើបតែទៅញ៉ាំទឹកស្ករដែរដោយសារឥឡូវខ្ញុំមាន baby អញ្ចឹងពេលដែលយើងញ៉ាំទឹកស្ករហើយ2ម៉ោងក្រោយគេបូមឈាមរបស់យើងយកទៅមើលថាកម្រិតជាតិស្ករយើងឡើងកម្រិតណាគេអាចដាក់ថាតើអ្នកជំងឺហ្នឹងមានជំងឺទឹកនោមផ្អែមឬក៏អត់ហើយជម្រើសទី4គឺគេអាចធ្វើគេហៅថា random plasma glucose បានន័យថាអ្នកជំងឺហ្នឹងមកដល់នៅក្នុងម៉ោងណាក៏ដោយពេលព្រឹកក៏ដោយពេលថ្ងៃក៏ដោយញ៉ាំអីហើយក៏ដោយមិនទាន់ញ៉ាំអីហើយក៏ដោយគឺគេបូមអាឈាមពីក្នុងសរសៃវ៉ែនហ្នឹងយកទៅមើលថាតើក្នុងពេលហ្នឹងគាត់មានកម្រិតជាតិស្ករប៉ុណ្ណាប្រសិនបើចេញពីក្នុងឈាមគាត់ភ្លាមហ្នឹងកម្រិតជាតិស្ករគាត់លើស200មីលីក្រាមក្នុងមួយដេស៊ីលីត្រហើយគាត់មានរោគសញ្ញាពាក់ព័ន្ធជាមួយរឿងឡើងជាតិស្ករដូចខថាគាត់នោមញឹកគាត់ញ៉ាំច្រើនអីចឹងអាហ្នឹងគឺគ្រូពេទ្យនឹងបូករួមចូលគ្នាដើម្បីបង្ហាញថាអ្នកជំងឺហ្នឹងគាត់មានជំងឺទឹកនោមផ្អែមមែនឬក៏អត់ជម្រើសទាំង4នេះគឺយើងត្រូវបូកផ្សំជាមួយនឹងរោគសញ្ញារបស់អ្នកជំងឺជាមួយនឹងលទ្ធផលព្យាមផ្សេងផ្សេងរបស់អ្នកជំងឺក្នុងករណីថាមិនច្បាស់មិនមានរោគសញ្ញាឬក៏អ្នកជំងឺខ្លះគាត់ដូចថារៀងដាច់អហង្ការថាខ្ញុំមិនដែលលើសជាតិស្ករទេខ្ញុំអត់មានប្រវត្តិបងប្អូនណាលើសជាតិស្ករទេអាហ្នឹងយើងអាចធ្វើតេស្តរបស់គាត់ហ្នឹងចំនួន2ដងក្នុងរយៈពេល2ផ្សេងខុសគ្នាឧទាហរណ៍ថាគាត់មកអាទិត្យនេះយើងតេស្តគាត់ម្ដងអញ្ចឹងអាទិត្យក្រោយយើងណាត់គាត់ហើយយើងតេស្តគាត់ម្ដងទៀតប្រសិនបើទាំងពីរដងហ្នឹងគឺវាចូលទៅក្នុងការលើសជាតិស្ករឬក៏ជំងឺទឹកនោមផ្អែមហើយអាហ្នឹងបានយើងអាចដាក់រោគវិនិច្ឆ័យទៅគាត់បានអញ្ចឹងឆ្លើយសំណួរបងវិញកម្រិត200តិចតួចហ្នឹងបងត្រូវសួរខ្លួនឯងថាជាកម្រិតចុងដៃឬក៏កម្រិតដែលគ្រូពេទ្យបូមចេញពីក្នុងឈាមប៉ុន្តែអីដែលខ្ញុំចង់ឆ្លើយហ្នឹងគឺគ្រាន់តែជាការអប់រំទេក្នុងករណីដែលយើងចង់ដឹងថាបុគ្គលណាម្នាក់គាត់ឈឺអីមានរោគវិនិច្ឆ័យអីខ្ញុំនៅតែណែនាំឲ្យទៅជួបគ្រូពេទ្យដែលមានឯកទេសមានជំនាញដើម្បីគាត់ជាអ្នកដាក់រោគវិនិច្ឆ័យជាជាងយើងជាអ្នកសម្រាប់ខ្លួនឯងថាយើងឈឺឬក៏អត់។